បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំសូមធ្វើការបញ្យល់បន្តទៀតពីភាគមុនមុនអំពីសិល5ដែលសិក្ខាបទទី1គឺបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិជាមិមានន័យថាកិរិយាវាចៈនិងការសម្លាប់អញ្ចឹងការសម្លាប់នេះគឺជាវិធានបទមួយក្តៅនៅក្នុងសង្គមបច្ចុប្បន្នដោយសង្កេតឃើញថាមានការ ដែលយល់ផ្សេងផ្សេងទីទីពីគ្នាច្រើនខ្ញុំនឹងបកស្រាយនៅចម្ងល់ដែលបងប្អូនខ្លះគាត់នៅជាកណ្ដាលមិនដឹងថាមួយណាត្រឹមត្រូវមួយណាខុសឆ្គងអញ្ចឹងណាឥឡូវខ្ញុំសូមបញ្យល់តទៅនឹងចំណុចសិល5គឺសិក្ខាបទទី1គឺមិនសម្លាប់ជីវិតមនុស្សសត្វហ្នឹងអញ្ចឹងនៅក្នុងអឺពធលោកថាកិរិយាវិជ្ជនៃការសម្លាប់ជីវិតសត្វហ្នឹង ពាក្យថាជីវិតសត្វគឺទាំងមនុស្សទាំងសត្វហ្នឹងឯងព្រោះសត្វថ្វាក់ហ្នឹងឬសត្វសត្វហ្នឹងគឺសំដៅទាំងមនុស្សទាំងសត្វដេរឆានបាទដែលមានជាពីរផ្នែកគឺសម្រាប់បាទអ្នកដតីបាទមនុស្សដតីឬសត្វដតីហ្នឹងបាទមួយទៀតគឺសម្រាប់ខ្លួនឯង ការសម្លាប់ខ្លួនឯងហ្នឹងគឺជារឿងចម្រូងចម្រាសមួយដែរដែលចាស់ចាស់ពីមុនគាត់និយាយថាការសម្លាប់ខ្លួនឯងព្រះព្រះប្រោសមិនរួច នឹងគាត់និយាយអញ្ចឹងណាបាទមិនដឹងថាគាត់បានជំអើយការសិក្សាយល់ដឹងពីខាងណាមកទេតែគាត់ថាដូចជាការបន្លាចមួយដែរកុំឲ្យសម្រាប់ខ្លួនអញ្ចឹងណាបាទព្រះប្រុសមិនរស់តែពិតទៅការសម្លាប់ជីវិតអ្នកដទៃនិងសត្វដទៃឬជីវិតខ្លួនឯងហ្នឹងគឺសុទ្ធតែសុទ្ធតែមិនល្អបាទសុទ្ធតែមិនល្អទេចាំមិនថាការសម្លាប់ជីវិតអ្នកដទៃគឺយើងនឹងថាមិនល្អហើយសត្វមនុស្សសត្វដទៃតែដល់ខ្លួនឯងក៏មិនល្អដូចគ្នាបាទ ការសម្លាប់ជីវិតអ្នកដទៃហើយដែលបាននិយាយបងហាមឬក៏សត្វដទៃហ្នឹងដោយដោយហេតុថាសត្វលោកទាំងអស់គឺស្រឡាញ់ជីវជីវិតណាស់គ្មានអ្វីដែលសំខាន់ជាងអាយុជីវិតនោះទេសុខចិត្តធ្វើអ្វីៗគ្រប់យ៉ាងដើម្បីឲ្យជីវិតនឹងបានរស់រានមានជីវិតពេលខ្លះបងប្អូនគិតតែរឿងប្រកបរបររកស៊ីបានភ្លេចគិតដល់អាយុជីវិតបាទខ្លួនឯងនិងអ្នកដទៃអ្នកខ្លះព្រោះតែការចង់មានចង់បាន ហ៊ានបាទធ្វើនៅអំពើកូកើគឺសម្លាប់ជីវិតអ្នកដទៃសត្វដទៃដើម្បីបានខ្លួនខ្លួនឯងបាទបំពេញនៅចំណងតណ្ហារបស់ខ្លួនឯងអញ្ចឹងណាបាទហ្នឹងសិតជាសិតតែជាទោសជាកំហុសហើយបងប្អូនណាបាទអញ្ចឹងព្រះអង្គហាមហ្នឹងដោយដោយវាមានទោសកំហុសធ្ងន់ធ្ងន់ណាស់มันអាចបាទអឺមើលរំលងបានទេបាទករណីសម្រាប់ជីវិតនេះហើយរហូតដល់មានអ្នកខ្លះគាត់ថាចោះសម្រាប់សត្វយកមកធ្វើជាចំណីអាហារប្រចាំថ្ងៃហេតុអីបានជាព្រះអង្គហាមព្រះអង្គហាមនេះគឺដោយហេតុដែលមិនឲ្យសម្រាប់ជីវិតសត្វឬឬក៏រករបររកស៊ីដែលតកតងជីវិតសត្វនេះដូចខ្ញុំនិយាយពីខាងដើមមិញអញ្ចឹងថាសត្វលោកគឺស្រឡាញ់ជីវិតខ្លាំងណាស់យើងត្រូវឧបមាខ្លួនយើងវិញចុះបើយើងជាសត្វគេសម្រាប់យើងវិញតើយើងខ្លាចទេយើងភ័យទេយើងប្រកាសជាខ្លាចយើងប្រកាសជាភ័យដូចគ្នាហ្នឹងអញ្ចឹងតើតើដើម្បីតែខ្លួនឯងឆ្ងាញ់ខ្លួនឯងឆ្អែតគួរទេតែសម្រាប់ជីវិតអ្នកដទៃបើសូម្បីតែជីវិតខ្លួនឯងនេះយើងមិនចង់ឲ្យគេសម្លាប់មិនចង់ឲ្យយើងគេប៉ះពាល់ប៉ុណ្ណឹងហ្នឹងគេបងចង់ឲ្យយើងលើកឧបមាខ្លួនឯងវិញណាមុននឹងថាយ៉ាងម៉េចយ៉ាងម៉េចនោះហើយមួយវិញទៀតបើទោះជាព្រះអង្គហាមអញ្ចឹងមែនតែសត្វលោកគឺមានឧបនិស្ស័យនិងទិដ្ឋិខុសគ្នាអ្នកដែលមានឧបនិស្ស័យនឹងព្រះអង្គឬនឹងពធប្រកាសជាអាចវាចាកការសម្លាប់នេះបានតែបើអ្នកមិនមានឧបនិស្ស័យប្រកាសជានៅតែសម្លាប់ជីវិតសត្វដើម្បីលក់ដូរអញ្ចឹងប៉ុន្តែដោយហេតុនេះព្រះអង្គក៏ចេញបំរាមហាមមួយទៀតគឺតកតងនឹងប្រសង់លោកដែលបួសក្នុងពុទ្ធសាសនាគឺមិនបាទគឺព្រះអង្គអនុញ្ញាតឲ្យឆាន់សាច់ប៉ុន្តែសាច់នោះជាសាច់បរិសុទ្ធជាសាច់ដែលមិនមានការរង្គៀសមានការរង្គៀសយ៉ាងម៉េចសាច់បរិសុទ្ធនឹងយ៉ាងម៉េចគឺព្រះអង្គហាមថាបើសិនជាប្រកបសង្ឃដែលមិនមាឬក៏គេនិមន្តទៅឆាន់ដោយហេតុសង្ស័យថាផ្ទះនោះពីមុនមានធ្លាប់មានសត្វគោក្របីសត្វមាន់ទាអញ្ចឹងណាតែទៅឃើញមានរោមបោចសត្វរោមសត្វរោមមាន់រោមទាឬក៏ឈាមអីចឹងណាគេមុនបងទៅឆាន់អញ្ចឹងលោកមិនគួរឆាន់ទេព្រោះខាងថ្នាក់ក្នុងចិត្តដឹងថាអាចគេនឹងសម្លាញ់សត្វ សម្លាប់សត្វនោះជួយចង្ហាន់ឲ្យអាត្មាអញ្ចឹងមិនគួរឆាន់ទេតែឆាន់ត្រូវអាបត្តិហើយមួយទៀតឮឮសំឡេងតែគេចាប់មន់ចាប់ទានឹងអាកសម្លាប់ដើម្បីធ្វើចង្ហាន់អញ្ចឹងក៏ព្រះអង្គអត់ឲ្យឆាន់ដែរមួយទៀតមានសេចក្តីរង្គៀសសង្ស័យដូចខ្ញុំនិយាយមិញពីដំបូងមិញអញ្ចឹងណារង្គៀសសង្ស័យបាទហ្នឹងហាមក៏ហាមមិនឲ្យឆាន់ដែរបាទហាមមិនឲ្យឆាន់ទេអញ្ចឹងអឺទី1បាទមានការសង្ស័យក្នុងគេក្នុងចិត្តដោយហេតុតែសង្ស័យថាអឺគេនឹងសម្លាប់ជីវិតសត្វណាមួយដើម្បីធ្វើចង្ហាន់ឲ្យអាត្មាអញតាមរយៈការឃើញការឃើញផ្ទាល់បាទទី2អឺតើទៅនឹងការមិនឃើញផ្ទាល់តែឮជាសំឡេងនិងទី3អឺអង្គឲ្យឆានសាច់តែបរិសុទ្ធគឺជាសាច់ដែលប្រកបដោយធម៌មានន័យថាជាសាច់ដែលទិញពីទីផ្សារយកមកធ្វើជាចង្ហាន់ណាអាហ្នឹងព្រះអង្គឲ្យឆាន់បានអញ្ចឹង5ញ៉ាទៅបងប្អូនដែលគាត់ចង់ធ្វើបុណ្យបាទធ្វើបុណ្យទានហ្នឹងដែលមានព្រះសង្ឃជាដើមហ្នឹងជាប្រធានហ្នឹងគួរណាស់តែទិញទៅបាទទិញសាច់នៅលើទីផ្សារដែលគេលក់ស្រាប់ៗហ្នឹងយកមកធ្វើទៅបានបុណ្យអត់មានឈ្មោះថាសម្រាប់សត្វហើយបានបុណ្យទៀតតែបើបងប្អូនសម្រាប់ជីវិតសត្វដើម្បីធ្វើបុណ្យគឺខុសហើយគឺបាបហើយបងប្អូនណាហ្នឹងហើយមិនតែបាបទាំងយើងទេព្រះសង្ឃលោកឆានទៅបាបដល់ព្រះសង្ឃទៀតអញ្ចឹងចំណែកយើងនិយាយរឿងមនុស្សយើងវិញដែលយើងជាប្រសក់ឧបាសកបាសិកានេះក៏អញ្ចឹងដូចគ្នាពេលយើងថាប្រកាន់ជាប់តែយើងវាចានៅការសម្លាប់នេះសិល5នៅអង្គទី1នេះហើយយើងក៏បីទៅផ្សារយើងទិញតែរបស់ណាដែលងាប់ស្រាប់ទៅណាបើមានក៏មានបើមិនមានក៏អត់ទៅអញ្ចឹងណាកុំបញ្ជាដល់កាលណាយើងបញ្ជាឬប្រើពាក្យសម្ដីកែកាលណាឲ្យគេដឹងថាសម្លាប់ឲ្យក៏យើងដាច់សកម្មបន់ដូចគ្នាគឺមានន័យថាទៅបើមានងំងាប់យើងទិញទៅបើមិនមានក៏អត់ទៅអញ្ចឹងណាបាទអញ្ចឹងមកបងថាចុះបើមិនទិញបានអីយកមកទទួលទានថាអត់ចេះខ្វះទេរបស់ដែលអត់មានជីវិតនោះយើងអាចយកមកទទួលទានបានមានច្រើនណាបាទបើទោះបីជាមួយពិភពលោកនេះมันមានការសម្រាប់សត្វទៀតក៏មនុស្សយើងអត់ស្លាប់ដែរនៅតែមានចំណីអាហារហូបចុកគ្រប់គ្រាន់ហ្នឹងយើងអាចហូបអីផ្សេងៗទៀតមានដូចជាបន្លែផ្លែឈើផ្សេងៗទៀតបានតាអត់មានជាតិសាច់ហ្នឹងក៏បានដែរមនុស្សយើងនៅតែរស់ហ្នឹងបាទតែព្រះអង្គហាមហ្នឹងព្រះអង្គនឹងច្បាស់ថាសត្វលោកហ្នឹងប្រកាសជាมันងាយនឹងធ្វើបានទេចំណុចអស់ហ្នឹងមិនងាយធ្វើបានទាំងអស់គ្នាទេប្រកាសជាមានឧបនិស្ស័យទើបអាចធ្វើបានបើអ្នកមិនមានឧបនិស្ស័យឬក៏មិនជ្រាបចូលដល់ក្នុងព្រះធម៌ស៊ីជម្រៅទេគឺនៅតែប្រព្រឹត្តហ្នឹងដោយយកហេតុថាសម្រាប់ហ្នឹងដើម្បីចិញ្ចឹមមនុស្សបាទអញ្ចឹងណាតែយើងអាចបានសួរតែសារតែចានហ្នឹងវាស្ម័គ្រចិត្តសម្រាប់ឲ្យវាឲ្យយើងសម្រាប់វាដើម្បីចិញ្ចឹមមនុស្សទេតែអត់ទេវាចង់ស្រឡាញ់ជីវិតវាដូចយើងដែរណាអញ្ចឹងទេបងប្អូនឈប់យល់ច្រឡំឡើងចំណុចហ្នឹងណាមានអ្នកខ្លះប្រហែលដល់ប្រសងថាហើយហាមមិនឲ្យសម្រាប់ជីវិតសត្វតែឆាន់សាច់ពេញពេញមាត់បាទហ្នឹងក៏យល់ឃើញខុសដែរបងប្អូនណាយើងធ្វើចង្ហាន់ដល់ប្រគេនព្រះសង្ឃព្រះសង្ឃមិនបានដឹងថាយើងនឹងយកពីណាមកពីណាទេក៏ព្រះសង្ឃដឹងតែម្យ៉ាងថាពុទ្ធពុទ្ធបរិស័ទយកមកប្រគេននេះប្រកាសជាបានដោយធម៌ហើយព្រោះមុននឹងលោកឆាន់អាចារ្យបាននាំយើងសូត្រថាបានមកដោយធម៌អញ្ចឹងរឿងព្រះសង្ឃឬលោកអត់ដឹងទេគេស្រ័យលើពុទ្ធបរិស័ទទេយកទៅប្រគេនព្រះអង្គព្រះអង្គមានមកកប់ជាយើងធ្វើសត្វនឹងសម្រាប់សត្វនឹងធ្វើចង្ហាន់ទៅប្រគេនលោកឯណាតែបើសិនជាព្រះសង្ឃវិជាអាហ្នឹងខុសព្រះសង្ឃមែនអញ្ចឹងណាតែជាធម្មតាព្រះសង្ឃអត់ទេណាបាទអត់មានកប់ជាយើងសម្រាប់សត្វអ្វីយកទៅប្រគេនព្រះសង្ឃទេអញ្ចឹងគឺយើងខ្លួនឯងទេណាបាទយល់ខុសខ្លួនឯងធ្វើខុសខ្លួនឯងទេហ្នឹងបាទបាបក៏ខ្លួនឯងដែរអញ្ចឹងជប់យល់ច្រឡំទៀតទៅបងប្អូនណាហ្នឹងហើយហ្នឹងកុំភ្លេចជួយ like share ទាំងអស់គ្នាបានដល់អ្នកដែលគាត់មានបញ្ហាយល់ច្រឡំទៅលើការបត់ទី1របស់ព្រះអង្គដែលបងអឺសម្ដែងឲ្យយើងវាចាក់ការសម្លាប់ជីវិតមនុស្សសត្វនៅអង្គទី1នេះផងអរគុណជំរាបលា។